បាទជំរាបសួរលោកចៅកៀងបាទជំរាបសួរបាទលោកចៅកៀងឃើញថាមកដល់ពេលនេះនាទីស្វែងយល់ពីភាសាបាលីខ្មែរបានឈានមកដល់សប្តាហ៍ទី6ហើយសម្រាប់សប្តាហ៍ទី6នេះថាតើលោកចៅកៀងមានភាសាបាលីត្រង់ណាដែរដែលចង់លើកឡើងជំរាបជូនប្រិយមិត្តអ្នកស្ដាប់នោះបាទសូមជំរាបសួរហើយបាទឥឡូវថ្ងៃនេះខ្ញុំមានយកពិធីមួយដែលពាក់ព័ន្ធនឹងបុណ្យជាតិរបស់ខ្មែរបានកន្លងផុតទៅថ្មីនេះគឺបុណ្យអុំទូកអំបុកសំពះព្រះខែហើយខ្ញុំក៏បានឮសូរខាងសាស្ត្រាចារ្យមួយចំនួនដែលបានលើកឡើងនៅក្នុងបុណ្យអុំទូកនឹងដែរប៉ុន្តែខ្ញុំគិតថាវាមិនទាន់បានស្បគ្រប់ជ្រុងជ្រោយមានន័យថាវានៅខ្វះខ្ញុំក៏ចង់មានមតិបន្ថែមទៅលើប្រវត្តិបុណ្យអុំទូកសំពះព្រះខែហ្នឹងបាទព្រោះការដែលលោកតាបានបង្រៀនខ្ញុំនោះប្រវត្តិបុណ្យអុំទូកហ្នឹងមានពាក្យតងទៅនឹងព្រះធម៌បាទហើយខ្ញុំអានទៅតាមឯកសារដែលខ្ញុំបានសរសេរនេះបាទប្រវត្តិបុណ្យអំបុកសំពះព្រះខែមិនមាននៅក្នុងសាសនាព្រះពុទ្ធសាមណៈគោតមទេប្រវត្តិពិធីនេះជាបុណ្យបន្តភ្ជាប់មកពីជំនឿដែលមានគាថាសូថាជាមយាបច្ចវេខិខ្វាយ៉ាងសង្ខរតាំងបានដល់ការវិលត្រឡប់របស់សង្ខារធម៌កើតចេញពីការទេសនាព្រានប្រដៅទុករបស់សាសនាព្រះកោនិគមនោពោធិសត្វព្រះម៉ែបានមានព្រះបន្ទូលថារីសត្វលោកទាំងឡាយក្នុងរូបបញ្ចក្ខន្ធរបស់អ្នកមានព្រលឹងវិញ្ញាណដល់ទៅពីផ្ដុំបង្កើតឲ្យបានជាសតិដឹងនិងបង្កើតរូបកាយសង្ខារធម៌ជាមនុស្សឬសត្វទាំងឡាយដែលបានកើតលើលោកកម្មវិននេះអ្នកសាងអំពើបាបវិញ្ញាណបាបនោះបានកត់ទុកយ៉ាងជាប់ជួនលុះដល់ស្លាប់ទៅវិញ្ញាណសាងអំពើបាបនោះបានចុះទៅកាន់ទីឋាននរករីឯវិញ្ញាណសាងអំពើល្អលុះរូបបញ្ញខណ្ឌមកស្លាប់ទៅបានទៅកាន់ឋានសួគ៌ហើយទីឋានសួគ៌មានកញ្ចក់មេធាយ៉ាងធំដ៏មហិមាអាចឲ្យប្រលឹងវិញ្ញាណក្នុងឋានសួគ៌ទាំងអស់មើលឃើញប្រលឹងវិញ្ញាណមួយទៀតដែលកំពុងធ្លាក់ចុះក្នុងឋាននរកការកត់ហេតុអំពីការដែលយើងបានវិលកើតហើយបានសាងអំពើអាក្រក់នោះយ៉ាងណាព្រះធម៌នោះបានសម្ដែងថាយមយាអច្ចវេខិស្វាយ៉ាងសង្ខរតាំងបាទឥឡូវស្ដាប់ហើយអញ្ចឹងមើលឥឡូវទៅឲ្យបងអូនខាងម៉ែតហ្នឹងបន្តពីទូទៅទៀតឆ្ងល់ហើយចំណាបាទលោកចៅកៀងភាសាបាលីដែលលោកបានលើកឡើងបាញ់មិញនេះពីសប្តាហ៍មុនលោកចៅកៀងហាក់បីដូចបានលើកបាលីត្រង់កន្លែងហ្នឹងយកមកបកស្រាយដែរតើហើយឬមួយក៏វាមានខុសគ្នាត្រង់ណាដែរលោកចៅកៀងអរគុណបាទពីដើមយើងព្រះធម៌ហ្នឹងគឺស្តៀងគ្នាក្បាលខាងដើមតែខាងចុងខុសគ្នាកាលសប្តាហ៍មុនយើងលើកយកពាក្យថាយមយាបច្ចវេខិខ្វាយ៉ាងជ័យវរាំងបរិពតតាំងប្រែមកថាការកើនឡើងនៃស្ត្រីនៃលោកហ្នឹងបានបង្រៀនឬក៏បានធ្វើកិច្ចការជាច្រើនដូចជាការស្បាញល្បីសម្លៀកបំពាក់អីផ្សេងគេហៅជ័យវរាំងនោះហើយបរិពុទ្ធតាំងហ្នឹងប្រែមកថាព្រះអង្គក៏ជាអ្នកដែលទូស្ដើមឲ្យមានការធ្វើម្ហូបចំណីអាហារមាននំមានចំណីអីទាំងអស់ហ្នឹងទីកើតឡើងដោយសារម្ដាយចឹងហើយបានគេដាក់ជាមយាមានន័យថាវិជារបស់ម្ដាយហ្នឹងមាន108ចម្ពោះបាទប៉ុន្តែនៅក្នុងនេះម្ដាយហ្នឹងក៏គាត់បាននិយាយតទៅទៀតបាទដាក់ថាជាមយាបច្ចវេគេថ្វាយបាទបន្ទាប់មកបានមានពាក្យថាសង្ខរតាំងចឹងតាំងសង្ខារធម៌ទាំងឡាយដែលបានចាត់ចែងឡើងហ្នឹងគឺហេតុនឹងបច្ច័យអាក្រក់នោះនឹងបានធ្លាក់មកលើខ្លួនអ្នកវិញបាទសង្ខារតាំងមានន័យថាសង្ខារហ្នឹងមានន័យថានឹងបានកើតឬក៏ស្លាប់មានន័យត្រឡប់មកលើខ្លួនឯងវិញបានមិនទៅណាទេភាសាបាលីហ្នឹងមានន័យអញ្ចឹងបានន័យថាហ្នឹងបងលោកយល់អញ្ចឹងណាលោកបានធ្វើការកំណត់ទុកឲ្យយើងទាំងអស់គ្នាឲ្យមានពាក្យថាសង្ខរតាំងបាទទៀតមកបាទលោកចៅកៀងមិញលោកបានលើកឡើងថា
ភាសាបាលីដែលលោកបានសូត្រអំបញ្ញមិញនេះគឺមានការតាក់ទងទៅនឹងពិធីបុណ្យអុំទូកអកអំបុកសំពះព្រះខែហើយនៅក្នុងនោះយើងឃើញថាមានការលើកឡើងជាច្រើនគម្ពីរក្បួនថាការប្រពៃពិធីបុណ្យអុំទូកគឺកើតឡើងដោយសារតែពិធីបុណ្យនេះរំលឹកដល់កងទ័ពជើងទឹករបស់កម្ពុជានៅសម័យដែលខ្មែរនឹងយើងនឹងមានអំណាចខ្លាំងក្លាលើប្រទេសនានានៅជុំវិញយើងនឹងថាតើការលើកឡើងបែបនេះលោកចៅកាំងមានអ្វីចង់បកស្រាយទេបាទខ្ញុំសូមជម្រាបបាទថាគាត់លើកនឹងបានមួយជិតហើយបាទការចាត់កងទ័ពខ្មែរដែលជាកងទ័ពជើងទឹកនេះគឺក្នុងសម័យបុរាណមានមហោចារមែនគឺយើងអាចវាយលុកទៅកាន់ប្រទេសមួយចំនួននៅក្នុងសមុទ្រដូចជាថាគុំរ៉ូមសពថ្ងៃហ្នឹងបាទគេហៅនគររ៉ូមហ្នឹងយើងវាយទៅខាងប្រទេសមួយចំនួនទៀតតែនៅជុំវិញសមុទ្រហ្នឹងដូចជាប្រទេសជ្វីបាទនិយាយគឺថាកងទ័ពជើងទឹករបស់យើងហ្នឹងខាងកើណាតែនៅក្នុងហ្នឹងមួយជ្រុងទៀតអ្នកទាំងអស់គ្នាមិនទាន់បានលើកទៅខ្ញុំមានចេតនាចង់ឲ្យអ្នកទាំងអស់គ្នាបានដឹងរឿងមួយជ្រុងទៀតបាទដូច្នេះឥឡូវខ្ញុំនឹងបន្តការអធិប្បាយចតទៅទៀតបាទហើយនឹងបច្ច័យអាក្រក់នោះបាទយើងយកតាមនាំពីខាងដើមនោះបាទអាក្រក់នោះនឹងបានធ្លាក់មកលើខ្លួនអ្នកវិញទាំងស្រុងលុះដល់ខ្លួនធ្លាក់ចុះទៅក្នុងឋាននោះលុះបានបញ្ចប់អំពើបាបនោះហើយបាទវិញ្ញាណតួនិងវិញ្ញាណរូបនោះក៏ភ្ជាប់គ្នាហើយជួងកំណើតកើតពីត្រីសិនហើយត្រីនោះបាទមាននាមហៅថាជាប្រែតបាទបងប្អូនអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ហើយនឹងស្ដាប់នីតិស្វែងយល់អំពីភាសាបាលីខ្មែរទាំងអស់បាទប្រែតនោះចូលអ្នកកាន់បុកឲ្យមកសរសេរបាទប្រែតសរសេរថាបជាងរដាក់ប្រអែបជាងរដាក់ប្រអីហើយនឹងយកម៉ែយើងមិនអានថាប្រែត្រីទេអានថាប្រែតតែពាក្យនោះបើសិនយើងអានជាទម្លាប់ធម្មតាមិនចាប់អារម្មណ៍យើងអានថាប្រែតប្រែត្រីយ៉ាក់បាទការកំណើតជាប្រែតនោះមានកាល3ខែកន្លះឬ108ថ្ងៃគឺគិតចាប់ពីថ្ងៃនៅកើតខែស្រាបចន្លោះផុតបុត្រអាទិត្យនិងដល់ថ្ងៃពេញបរមីខែកដិកហើយច្រើនធ្វើពិធីបន់ឆ្លងថ្ងៃ3ខែកដិកតាមបំរើគោចររបស់ចង្កតិឬវងលក្ខិណាពីបុរាណកាលបុណ្យនេះមានការរៀបចំដោយតទៅព្រះរាជពិធីទាំងមូលត្រូវគ្រប់គ្រងដោយព្រះរាជក្សត្រីឬព្រះជ័យជាយានីជាប្រធានឬក៏ជាធិបតីបាទព្រំចំនួន500នាក់ជាអនុប្រធានបាទអាចារ្យព្រះបាទគូព្រះប្រោហត្ថជាសមាជិកចំណែកប្រជានុរាស្ត្រឬមន្ត្រីគ្រប់សពជាន់ថ្នាក់ចូលរួមដោយមានអាហារទាំងឡាយមកលីងជាមួយពេងឬខ្លាញ់ផ្សេងឡានំចំណីត្រូវមានលៀបខ្លាញ់ដូចជានំបត់នំកមនំសំជ្រូកនំអំបែងនំចាក់ចានជាដើមនិងបាយបំពងខ្លាញ់ជាដើមដាក់បាព្រំមួយអង្គមានទូកមួយឬច្រើនទៅតាមសិស្សសិស្សឬច្រើនរបស់គាត់ហើយគ្រឿងឧបភោគទាំងអស់នោះត្រូវយកទៅបាចឲ្យត្រីនៅតាមបឹងទន្លេសមុទ្រស្ទឹងជ្រោះដងអូឬក៏វាលស្រែដើម្បីឲ្យប្រែត្រីនិងត្រីទៀតបានទទួលទានជាអាហារមិនចំពោះថាជាប្រែតនោះឡើយការផ្ដល់អាហារចំនួន3ខែកន្លះនោះព្រះម៉ែបានមានបញ្ញត្តិមិនឲ្យខ្ជះខ្ជាយអាហាររហូតដល់ប្រែតទាំងឡាយទទួលទានមិនអស់នោះឡើយហើយព្រះម៉ែក៏ផ្ដល់អាហារសម្រាប់រយៈពេល3ខែកន្លះដល់អ្នកទាំងអស់នោះផងដែរពេលរាត្រីចូលមកដល់ប្រទេសពន្លឺភ្លើងត្រូវបានដុតពេញផ្ទៃប្រទេសតាមបឹងបួដងអូស្ទឹងទន្លេសមុទ្រសត្វទាំងឡាយទាំងអស់ក៏បានមកប្រឡែងលេងជាមួយភ្លើងហើយក៏ធ្លាក់ចុះទៅក្នុងទឹកបានជាចំណីរបស់ត្រីផងដែរប្រជាពលរដ្ឋខ្មែរអាចដុតភ្លើងបណ្ដែតប្រទីបនោះគ្រប់គ្នាស្ត្រីព្រហ្មចារីគ្រប់រូបអាចធ្វើពិធីនោះបានតែនៅជុំវិញវត្តអន្តពតបុរីតែប៉ុណ្ណោះ
ព្រោះរដូវនោះព្រះនាងក៏ត្រូវបានគង់ក្នុងមលុបដូចគ្នាដែរហើយថ្ងៃបញ្ចប់ត្រូវចេញពីមលុបនោះគឺថ្ងៃ15កើតខែកដិកព្រះនាងត្រូវបានអនុញ្ញាតឲ្យគង់មើលខែរះឬព្រះខែរះគ្រប់គ្នាតែនេះបន្តជាប់នឹងពាក្យព្រះកោនិគមនោបានពោលទុកថាហរិហរឡៃពាក្យនេះប្រហែលជាคล้ายហើយបើយើងទៅដល់ប្រាសាទមួយក្នុងស្រុកបាគងខេត្តសៀមរាបបានឃើញបុព្វការីជនសរសេរទុកថាហរិហរឡៃដាក់ហរដាក់ស្រៈអ៊ីហរលដាក់ស្រៈអីការប្រវត្តិព្រះកោនិគមនោពោធិសត្វព្រះអង្គបានប្រកួតនៅក្នុងថ្ងៃពេញបរមីខែកដិកនោះឯងព្រះសពក៏បានអណ្ដែតត្រង់ដោយដំណេកទៅកាន់ព្រះខែសូនឈឹងដល់សប្ថ្ងៃខ្មែរយើងសន្មតថាព្រះម៉ែទៅកាន់ភពព្រះខែហើយជំនឿមកដល់បច្ចុប្បន្នក៏នៅបរិយាយថាឪពុកជាព្រះអាទិត្យម្ដាយជាព្រះខែផងដែរដោយពាក្យថាសូរិយវង្សប្រកូលឬក៏ពាក្យថាខត្តយវង្សប្រកូលខត្តយៈខត្តៈព្រះខែព្រះម៉ែយើងនៅប្រាពាក្យនេះថាជាហោហែមានផតានៅប្រសាទនគរតូចក៏បានសាងរូបព្រះច័ន្ទនៅទីក្រោយខ្នងព្រះនាងនាគទេពីបាទដែរបរិយាយសង្ខេបស្ដីពីបាព្រហ្មរាជលុះវិលទូកបញ្ចប់ការបបបាយបិណ្ឌទៅឲ្យប្រែត្រីជាហើយបាព្រហ្មត្រូវបាននាំទូកមកជួបជុំគ្នានៅមណ្ឌលប្រាសាទភ្នំក្រោមដើម្បីប្រារព្ធពិធីអុំទូកប្រណាំងគ្នាយករង្វាន់ជ័យលាភីប្រពៃណីនេះបានបន្តមកដល់សប្តាហ៍ហើយបានបាចអំបុកចោលនៅក្នុងទឹកជាការបញ្ចប់ពិធីចិញ្ចឹមប្រែតផងដែរអំបុកសំពះព្រះខែជាប្រពៃណីជាតិរបស់ខ្មែរត្រូវបានប្រារព្ធឡើងមុនព្រះសាមណគោតមរហូតដល់ទៅ1000ឆ្នាំហើយនោះកាលនាលវោពោធិសត្វទាំង500ព្រះនាងជានាលវោមកជាបរិវារខែរសាគ្រប់គ្រងព្រះនាងនាគកាលនោះកំណត់ទទួលទានត្រីជាអាហារហើយប្រារព្ធពិធីចូលមលុបឈប់ទទួលទានត្រីវិញសម្រាប់ខែស្រាបដល់ខែអាសត់នឹងដល់ថ្ងៃ300ខែកដិកទើបព្រមទទួលទានត្រីវិញយើងចង់ដឹងការពុតលុះយើងធ្វើដំណើរទៅបាភ្នំសពថ្ងៃនៅក្នុងខេត្តព្រៃវែងតែឡើយថ្ងៃនោះគឺថ្ងៃ15កើតសង្សាជាថ្មីបាទខែកដិកក៏ជាថ្ងៃព្រះនាងប្រកោនិគមនោពោធិសត្វតោជីមង្គតផងដែររូបចម្លាក់មើលព្រះម៉ែហោះអណ្ដែតទៅកាន់ភពព្រះច័ន្ទមានឆ្លាក់រូបជាប់នឹងព្រះនាងអង្គធំភ្នំគូលែនជាភ័ស្តុតាងហើយព្រះធម៌ក៏មានដល់សពថ្ងៃគឺសូថានមោពោធិយៈឬព្រះមោពោធិឋានបាទពាក្យព្រះមោពោធិឋាននេះខ្ញុំតែឃើញជាច្រើននៅតាមសភៅធម៌បាទខ្លះហៅព្រះម៉ែពោធិឋានកាលយើងមើលរូបព្រះច័ន្ទថ្ងៃពេញបរមីឃើញជាដើមពោលុះដល់ពេលខ្លះឃើញដើមពោរះបញ្ច្រាស់ជាគល់នៅពីលើរួចនាំគ្នាសន្មតថាជាទន្សាយឯកូនខ្មែរអើយប្រពៃណីអមបុកសំពះព្រះខែជារបស់ខ្មែរទេមិនដេចមានរឿងឥណ្ឌាមកបកស្រាយទៅវិញបើខុសវិញទោសនោះប្រកាសជាចោលនរក16ជាន់ឯណោះមិនខានឡើយដូច្នេះខ្ញុំសូមបកស្រាយពីអអំបុកសំពះព្រះខែដោយបំបែកជាភាសាបាលីបាទអអំបុកយើងបំបែកទៅជាភាសាបាលីយើងអានថាអកៈអង្គបុកៈអភាសាបាលីស្មើនឹងបដិសេធជាគុណនាមជានាមប្រើថាអូព្រែកតឹងទន្លេប្រឡាយវែងដូចជាស្រៈនិស័យមួយពាក្យដែលយើងអានថាអបាទតបថ្ងៃជួនកាលយើងអានថាស្រៈអបាទមានពាក្យខ្លះបជាអសវៈពេញជាដែរអសវៈប្រែមកថាអមានតួស្រៈអនោះ
ដែលយើងសពថ្ងៃដូចជាបាត់ខ្លះនៅខ្លះទៅតាមតំបន់ដែលបានរៀនខ្លះមិនបានរៀនអឬក៏អភាសាបាលីប្រើថាតើបង្ហូរទឹកកៈនឹងភាសាបាលីប្រើថាកកបាតឬប្រើថាជា4អកៈស្មើនឹងអូបែរជា4ឬទន្លេបែរជា4អង្គបាលីស្មើនឹងអំបូរឬក៏ត្រកូលបុកជាភាសាបាលីប្រែថាបុព្វបុរសបុកកៈជាបាលីបុព្វបុរស4ត្រកូលរបស់ខ្មែរបាទលំអានតាមកប្រែថា4ចឹងអសវៈចេញជំនះជាអ្វីក្នុងភាសាខ្មែរអបាលីអានថាអលុះដាក់មិញកណ្ដលទៅលើអយើងអានថាអដោយឡែកដាក់ត្រីស័ព្ទទៅហៅថាអដូចគ្នាបជាអសវៈបសម្រាប់ទីคล้ายជាបដាក់ត្រីស័ព្ទคล้ายទៅជាបដូច្នេះពីអំបុករបស់ខ្មែរមិនត្រឹមតែគ្រាន់យកអំបុកមកបរិភោគទេគឺអាចប្រែថាបុព្វការីជនបុព្វការីជនទាំង4ប្រកោរបស់ខ្មែររស់នៅទាំង4នគរបាននាំគ្នាប្រារព្ធពិធីបុណ្យបាចអំបុកលើទឹកដែលមានទន្លេ4មុខឬទន្លេដែលបែកជា4តើឥណ្ឌាមានទន្លេបែកជា4ដែរឬទេដើម្បីចិញ្ចឹមប្រែត្រីជាបុព្វការីជនដូចខ្មែរដែរឬយ៉ាងណាសំពះព្រះខែភាសាបាលីសំពះជាបាលីអានថាសាំងពះតាំងបាលីប្រែថាសម្អិតសម្អាងសម្រាប់សម្រាំងកិរិយាអាចជាការសម្លាប់ការដល់ពាក្យចាក់កាប់បំផ្លាញតកគ្រោះឬក៏ការស្លាប់ម៉ាំងសាំងម៉ាក់សាំងសាច់ប្រែថាសាច់ដែលសម្លាប់រួចហើយពះស្មើនឹងការជួយការគោរពពះពីពះពាំងផ្ដិតជាប់ជាគ្រឿងការពារដាក់ព្រះកភៈរដើម្បីឲ្យស្រួលអានពេលនោះពាក្យថាពះคล้ายទៅជាព្រះដូច្នេះយើងអាចសរសេរបានថាសំពះព្រះខែស្មើនឹងសុគតព្រះខែសុគតព្រះក្នុងព្រះខែបាទនេះឲ្យយើងយល់ព្រះ2ដងចឹងយើងអាចនិយាយថាសុគតព្រះក្នុងព្រះខែចឹងទុនតាយមិនមែនជាព្រះខ្មែរឡើយខ្មែរយើងមិនដែលគោរពទុនតាយជាព្រះទេប្រពៃណីអាចបាចអាហារចូលក្នុងទឹកជាប្រពៃណីរបស់ព្រះកៅនិគមនោពោធិសត្វខ្មែរមួយគត់ព្រោះដោយការចិញ្ចឹមត្រីទាំងឡាយដែលបានកើតពីប្រែតចំណែកប្រែតជាបុព្វការីជនដែលបានសាងជំរះបាបនាខានរស់ហើយត្រឡប់មកកើតជាត្រីរួចបន្តមកកើតជាមនុស្សសពថ្ងៃវិញឬក៏កើតមកជាខ្មែរដែរបាទដំណរក្រោយរាជការព្រះបាទអង្គច័ន្ទរាជាបានសាងរូបព្រះនាងដងកោសម្រាប់ប្រារព្ធពិធីអកអំបុកសំពះព្រះខែសពថ្ងៃហៅដងកាចូលអ្នកទាំងឡាយទៅទស្សនារូបព្រះនាងឬព្រះកែវមរកតមានទម្ងន់ចំនួន90គីឡូក្រាមក្នុងព្រះបរមរាជវាំងរចនាបថព្រះបាទទីប្រវត្តិនោះនឹងបានដឹងហើយបាទចឹងខ្ញុំក៏សូមសង្ខេបនៅរឿងនេះដល់ខ្លីតែប៉ុណ្ណេះបើមានការឆ្ងល់ឬក៏មិនយល់ត្រង់ណាសូមអ្នកស្ដាប់បាទមេត្តាសួរតាមរយៈខ្មែរពោដើម្បីឲ្យខ្ញុំបានបកស្រាយបន្តទៀតដើម្បីឲ្យបានយល់ដឹងទាំងអស់គ្នាបាទឥឡូវសូមដូរទៅខាងប្អូនសវណ្ណវិញបាទសូមអញ្ជើញបាទអរគុណលោកចៅកៀងដែលបានលើកឡើងជុំវិញទៅនឹងរឿងរ៉ាវនៃពិធីបុណ្យអកអំបុកសំពះព្រះខែដោយសង្ខេបហើយអំបញ្ញមិញនេះខ្ញុំបានចាប់អារម្មណ៍ចំពោះភាសាបាលីមួយដែលលោកបានលើកឡើងថាពីពាក្យប្រែតបចង្រដាក់ស្រៈអែតចង្រដាក់ស្រៈអេនឹងយោអានដាក់ស្រៈអីដាក់ស្រៈអីមិនមែនស្រៈអីទេស្រៈអីយោទីដាក់ស្រៈអីនឹងយោអានថាប្រែត្រីប៉ុន្តែបច្ចុប្បន្ននេះគេមិនបានសរសេរថាបចង្រដាក់ស្រៈអែតចង្រដាក់ស្រៈអីនឹងយោទេ
គេទៅសេត្រឹមតែបចង្រកដាក់ស្រែនឹងតប្រែតហើយប្រែតនោះគេសំដៅទៅលើពលឹងវិញ្ញាណអាក្រក់ដែលនៅក្នុងភពងងឹតអីចឹងទៅដែលយើងមើលនឹងភ្នែកមិនឃើញហើយបញ្ហាថាប្រែត្រីនេះយើងបើយើងវិស័យត្រីយើងមើលឃើញផ្ទាល់ភ្នែកនៅក្នុងទឹកយើងអាចចាប់បានអីចឹងទៅប្រែតគឺមិនអាចចាប់បានទេអញ្ចឹងត្រង់នេះចង់ឲ្យលោកចៅគៀងជួយបញ្យល់ថាអ្វីដែលយើងស្លាប់ទៅហើយយើងបានធ្វើអាក្រក់នឹងកើតទៅជាប្រែត្រីទៅជាសត្វត្រីដើម្បីមកធ្វើការលុបលាងបាបកម្មរយៈពេល3ខែហើយនឹងកើតមកជាមនុស្សវិញអញ្ចឹងចង់ឲ្យលោកចៅកៀងជួយប្រែភាសាបាលីថាប្រែត្រីនេះប្រែទៅជាយ៉ាងម៉េចអីយ៉ាងម៉េចដើមហេតុនៃរឿងនេះបាទសូមអរគុណណាស់សំណួរនេះល្អណាស់សួរត្រូវតែម្ដងសួរថាចង់មិនក៏ប្រែទៅលើជាទៅបោជិរដល់ស្អែនឹងតហើយចង់មិនក៏ខ្ញុំទៅពេលថាបោជិរដាក់ប្រអែហើយតជិរដាក់ប្រអីហើយយកទៀតមិនក៏ទៅពេលខុសគ្នាបាទឥឡូវរឿងនេះជារឿងព្រះសាសនាប្រកបនេះគុំណូពោធិសត្វបាទប្រែនេះជារឿងសាសនាបងប្អូនទាំងអស់ត្រូវយល់ព្រោះភាសាបាលីហើយនិងភាសាខ្មែរមានអត្ថន័យខុសគ្នាបើអ្នកទៅពេលប្រែហើយប្រែនោះវាជារឿងសម្រាយរឿងដែលអ្នកទាំងអស់គ្នាបានឃើញនឹងផ្នែកឬរឿងដែលតាក់ទងទៅនឹងរឿងព្រេងទៀនយើងអាចទៅប្រែនឹងតនោះបានប៉ុន្តែរឿងនេះមិនមែនជារឿងនិទានទេជារឿងសាសនានៅវត្តណាក៏គេមាននិយាយពាក្យប្រែដែរគ្រាន់តែថាគេមិនស្គាល់គេមិនដឹងថាតែនឹងមានន័យយ៉ាងម៉េចព្រោះមិនទាន់មានអ្នកណាគេស្នាបាយថាប្រែនោះមានន័យថាម៉េចប្រែនោះកាលណាគេទៅតែជាភាសាបាលីគឺហៅប្រែបានហើយគ្រប់ភាសាបាលីទាំងអស់គេទៅតែតជារោប្រអីនិយោអាថាប្រៃដាក់ដូចជាពាក្យរតនត្រៃយៈទីនេះគេទៅតែប្រៃហើយបានយកទៀតបាទអញ្ចឹងប្រៃនៅក្នុងភាសាបាលីគេទៅតែតជារោដាក់ប្រអីនឹងយកមិនអាចទៅតែតជារោដាក់ប្រអីឬហៅប្រៃហ្នឹងបាទបានទេព្រោះភាសាបាលីត្រៃយៈហ្នឹងបញ្ជាក់ទៅដល់កាយទាំង3គុណកាយទាំង3ហ្នឹងសំដៅអីឬក៏ព្រះអង្គសំដៅទៅលើឋានមាន3ឋានសួគ៌ឋានកណ្ដាលឋាននរកអញ្ចឹងបើយើងនិយាយពីពាក្យប្រៃហើយប្រែនឹងអីប្រែគឺការដែលយើងកើតមកជាមនុស្សហើយបានសម្លាប់មនុស្សដូចគ្នាសាងអំពើអាក្រក់ទៅលើមនុស្សដូចគ្នាលុះអ្នកនឹងស្លាប់ទៅប្រលឹងវិញ្ញាណអាក្រក់របស់អ្នកនឹងបានចុះទៅក្នុងឋាននរកបាទហើយនរកហ្នឹងហើយដែលត្រូវបានលាងបាបកម្មអ្នកដែលបានសាងយ៉ាងណានោះគឺស្លាប់ចូលទៅក្នុងឋាននរកហ្នឹងក៏ទៅស្លាប់ក្នុងឋាននរកហ្នឹងវិញគ្រប់បែបគ្រប់យ៉ាងហ្នឹងទៅហើយបានផុតកម្មហ្នឹងបានត្រឡប់មកចាប់បដិសន្ធិហ្នឹងដល់វិញ្ញាណមួយដែលនៅលើឋានសួគ៌ហ្នឹងចុះមកជួបគ្នាហើយតែកំណត់ត្រូវកើតជាត្រីហ្នឹងសិនបានអាចទៅកើតជាសត្វហ្នឹងបានព្រោះបើយើងមិនបានកើតជាត្រីទេយើងនៅក្នុងទំនៀមហៅត្រីចាក់បាទត្រីចាក់ហ្នឹងគឺជាកញ្ចក់មួយសម្រាប់ទេទទួលពីប្រលឹងវិញ្ញាណមកកាន់រូបបញ្ញខណ្ឌបើសិនជាយើងមិនយល់តកន្លែងហ្នឹងអាហ្នឹងក៏តែបានរៀនសមាធិបានយើងយល់ថាប្រលឹងវិញ្ញាណផ្ទេពីប្រលឹងវិញ្ញាណហ្នឹងទៅតាមបញ្ញខណ្ឌហ្នឹងរូបបញ្ញខណ្ឌហ្នឹងតើផ្ទេដោយសារអីគឺផ្ទេដោយសារត្រីនឹងឯងត្រីចាក់ហ្នឹងជាអ្នកផ្ទេបាទទេប្រលឹងវិញ្ញាណជួដែលបូកជាមួយប្រលឹងវិញ្ញាណដែលបានលៀងចម្រាំងនៅក្នុងនរកហ្នឹងគឺត្រូវទេចូលទៅក្នុងត្រីចាក់ហ្នឹងអញ្ចឹងបានគេនិយាយថាកម្ោឈានហ្នឹងមាន3រតនត្រ័យហ្នឹងមាន3បើយើងចូលទៅក្នុងឈានរតនត្រ័យហ្នឹងហើយបានយើងបានដឹងថាយើងត្រូវជាមនុស្សវិញបានប៉ុន្តែនៅក្នុងឈានត្រីចាក់ហ្នឹងមានន័យថាបញ្ជាក់ទៀតថាបើជួនកាលទៅពេលម៉ោងហ្នឹងវេលាហ្នឹងនាទីហ្នឹងយើងមកប្រាប់តែគ្មានមេដាបៃតាជាមនុស្សហ្នឹងបានផ្ដល់កំណើតឬក៏បង្កើតយើងបានយើងចូលទៅអត់រួចទៀតយើងទៅកើតជាសត្វវិញសិនអញ្ចឹងក៏លេខមើលទៅឃើញសត្វណាហើយចិត្តហ្នឹងគេមានផ្ទៃសម្រាប់អាចចូលទៅចាក់ទៅសត្វទីបានពេលហ្នឹងបានយើងចូលទៅបាទអញ្ចឹងមានតែចេញពីត្រីមកត្រូវមានការឆ្លងកាត់បាបកម្មហ្នឹងមួយជាន់ទៀតសម្រាប់តែយើងស្លាប់ទីសាមហ្នឹងទៅទៀតបានយើងចាំមើលផ្ទៃមានបាបៃតាជាមនុស្សលោកហ្នឹង
ចឹងហើយបានព្រះអង្គលោកថាការឲ្យមនុស្សបានជួងកំណើតមកកើតជាមនុស្សនេះគឺជាការមួយដែលល្អណាស់ព្រះអង្គលោកសម្ដែងថាជាការដែលល្អជាការដែលមិនមានអ្នកណាមួយហើយប្រាថ្នាចង់បានហើយបានទេវាជាឱកាសល្អណាស់វាជាពេលវេលាដែលយើងបានកើតមកជាមនុស្សហ្នឹងទាំងហើយបានព្រះអង្គលោកឲ្យយើងសាងអំពើល្អអញ្ចឹងយើងទៅទេប្រែនឹងតត្រូវទេមិនត្រូវទេបងប្អូនភាសាប្រែនឹងតហ្នឹងជាភាសាសម្រាយទេមិនមែនជាភាសាបាលីទេมันអាចយកពីហ្នឹងថាជាត្រូវបានព្រោះប្រែហ្នឹងគឺជាភាសាបាលីជាដំណរសម្រាប់តពណ៌មច្ឆៈប្រលឹងល្អនិងប្រលឹងអាក្រក់នោះសម្រាប់កើតមកនៅក្នុងលោកសមវៀននេះបាទអញ្ចឹងប្រទេសប្រែទាំងតទៅទេមិនត្រូវទេបាទអញ្ចឹងឥឡូវអស់លោកយល់ឬមិនយល់តាមយើងជួបគ្នានៅពេលណាដែលយើងអាចធ្វើភាវនាការភាសាបាលីហ្នឹងតាមយើងឲ្យជួបជុំគ្នាសាយថ្មីបានយើងអាចនិយាយគ្នាបានណាព្រោះពាក្យនេះជ្រៅណាស់តើតែយើងធ្លាប់រៀនសង្ឃហធរណោះបាទយើងដឹងថាត្រីហ្នឹងមិនបានប្រភេទនឹងយកហើយប្រែហ្នឹងបើអត់មានត្រីយើងប្រែអីហើយយកពាក្យប្រែហ្នឹងទៅបូកជាមួយតមិនប្រែមកថាជាសត្វឯណាតហ្នឹងបើយើងនិយាយភាសាសម្រាយទៅតហ្នឹងប្រែមកថាភ្ជាប់ឬក៏តាំងអ្វីមួយអញ្ចឹងវាមិនមែនជាសង្ខារធម៌ទេដូចជាយើងយកតែគូទៅវាយក្តារដើម្បីភ្ជាប់គ្នាអញ្ចឹងអាហ្នឹងគេហៅតហើយអញ្ចឹងវាមិនមែនជាការតណាសង្ខារធម៌វាជាការកើតឡើងគេហៅជូតទេមិនការតទេអញ្ចឹងការធ្វើត្រឡប់នៃសង្ខារធម៌ពីមនុស្សទៅប្រេតហើយនឹងគឺស្អីបាទសង្ខារធម៌ហ្នឹងឆ្លងកាត់ដោយមានព្រលឹងមួយទៅទួចាំមើលឯងទៅឋានរੂហ្នឹងវាយ៉ាងម៉េចទៅឋានរੂហ្នឹងវាមិនមែនវាប្រឹងកសាងខ្លួននៅក្នុងឋានរੂហ្នឹងយ៉ាងម៉េចខ្លះតែបានត្រូវមកជួបគ្នាវិញហើយត្រូវបានរួតទៅលាងសម្រាប់នៅក្នុងទឹកអញ្ចឹងបើបានចូលទៅក្នុងទឹកហ្នឹងបានឲ្យលាងជ្រះហើយបានស្លាប់ពីក្នុងទឹកហ្នឹងទៅទៀតអញ្ចឹងបានគេឲ្យលាងជំរះហើយយើងយកឲ្យលាងជំរះសង្ខារធម៌មិនអាចលាងជំរះបានទេមានតែទឹកទេហើយចឹងគង្គាហ្នឹងហើយនេះគេដាក់គង្គាដល់យើងបកស្រាយពីគង្គាហ្នឹងទៀតបានដឹងថាវត្ថុរាលដែលមានជាតិរសជាតិស្អាតគឺលាងនៅសពទាំងអស់ស្អីមិនមែនតែត្រឹមសង្ខារធម៌ទេមិនមែនត្រឹមតែប្រលឹងវិញ្ញាណទាំងពីរហ្នឹងទេគឺថាលាងទាំងអស់លាងទាំងលោកហ្នឹងផែនដីហ្នឹងអាក្រក់របៀបណាមើលផ្សែងពលផ្សែងអីដែលបាញ់គ្នាការសម្លាប់គ្នាហ្នឹងគឺបានទឹកហ្នឹងឯងជាអ្នកលាងសម្អាតឲ្យស្អាតដើម្បីឲ្យសត្វលោកហ្នឹងរស់នៅហើយចាប់បើយើងថាប្រែតសរសេរតច្បាស់ឲ្យលាងគេតលសរសេរត្រីហើយយ៉ាក់ទៀតហ្នឹងมันមានពាក្យលាងកើតព្រោះត្រីវារស់នៅក្នុងទឹកវាត្រូវទៅលាងខ្លួនប្រាណហ្នឹងឲ្យស្អាតជាមួយទឹកហ្នឹងទៅហើយរស់នៅជាមច្ឆាហ្នឹងអស់មកកាលហ្នឹងទៅទៀតទៅបានស្លាប់ទៅបានយើងសាឡបមកកើតជាមនុស្សនឹងវិញបានតែដូចខ្ញុំបានជម្រាបចឹងថាកាលវេលាហ្នឹងមិនងាយទេកើតជាមនុស្សហ្នឹងជួនកាលទៅរកពោះកាលវាបានទៅកើតជាសត្វប៉ុនទៅហ្នឹងដល់តែយើងសាងធ្វើអាក្រក់អ្នកហ្នឹងមិនអាចកើតមកជាមនុស្សវិញបានភ្លាមទេដល់ឡាយអ្នកដែលបានសាងធ្វើល្អហ្នឹងគ្មានបាបកម្មចូលទៅក្នុងឋាននរកលុះស្លាប់ទៅវិញ្ញាណហ្នឹងអត់មានកម្មពីអត់បានទៅកើតទៅនរកតែគេកើតមកជាមនុស្សវិញភ្លាមបាទគេអត់មានបាបកម្មអីគេបានកើតមកជាមនុស្សភ្លាមហ្នឹងនៅក្នុងសង្ខារធម៌ហ្នឹងគឺថាมันបានទៅលៀងកម្មពីវិលានៅក្នុងទឹកទេมันបានកើតត្រីកើតអីទេអ្នកដែលសាងធ្វើល្អនោះបាទអញ្ចឹងសូមឆ្លើយតែប៉ុណ្ណឹងហើយចាំមើលតើថាមានចម្ងល់អីទៀតហើយសូមអញ្ជើញសួរមកបន្តទៀតបាទសូមអរគុណបាទលោកចៅកៀងអ្វីដែលលោកបានលើកឡើងជំវិញទៅនឹងពាក្យថាប្រែត្រីអីអញ្ចឹងខ្ញុំហាក់បីដូចជាចង់ភ្ជាប់ទៅនឹងថ្មីទេប្រជាប្រដ្ឋកម្ពុជាដែលកាន់សាសនាព្រះពុទ្ធនិកាយថេរវាទនឹងទើបតែបញ្ចប់នៅការប្រារព្ធពិធីបុណ្យភ្ជុំបិណ្ឌហើយនៅក្នុងនោះបុណ្យភ្ជុំបិណ្ឌគឺមានន័យថាយកបាយបិណ្ឌនឹងទៅបោះឲ្យប្រែតតាមពហិអីចឹងទៅហើយមុនហ្នឹងលោកចៅកៀងថាយកបាយយកឲ្យមានលាយខ្លាញ់លាយអីទៅបោះឲ្យប្រែត្រីនៅក្នុងទឹកនោះទេអញ្ចឹងចង់ឲ្យលោកចៅកៀងជួយបញ្យល់ថាតើវប្បធម៌ពីរហ្នឹងវាខុសគ្នាឬក៏ជារឿងតែមួយប៉ុន្តែមានការយល់ច្រឡំរឿងអីមួយ
បាទទៅជំរាបរឿងនេះវាតបជាប់គ្នាចាំមើលខ្ញុំបានជំរាបជូនខាងដើមហើយថាពិធីបោះបាយឬក៏មហោចំណីទៅក្នុងទឹកហ្នឹងកើតមាន1000ឆ្នាំមុនសាសនាព្រះសាមណគោតមហើយលុះដល់សាសនាសាមណគោតមព្រះអង្គបានត្រាស់ដឹងអង្គតទៅទៀតហើយទៅគួតទៅឬក៏ប្រេណទានទៅព្រះកៅនីគុំណូពោធិសត្វហ្នឹង500ឆ្នាំកន្លងផុតទៅទៀតបានព្រះអង្គលោកសោទីបង្គួតប៉ុន្តែនៅក្នុងថ្ងៃ15កើតខែក្តឹបហ្នឹងគឺជាថ្ងៃដែលព្រះអង្គសោទីបង្គួតហើយយើងឃើញហើយព្រះសពដែលសោទីបង្គួតហ្នឹងគេបានដឹងនៅហរិកហរលីទីទៅស្រុកបាក់រមហើយរូបដែលព្រះនាងទាំងអស់ហ្នឹងអង្គុយមើលព្រះខែហ្នឹងមានន័យសម្លឹងម្ដាយដែលបានអណ្ដែតឡើងទៅរហូតទៅបាត់នឹងព្រះច័ន្ទហ្នឹងក៏មានរូបចម្លាក់ឆ្លាក់ទុកដែរអញ្ចឹងគេតបជាប់ពីនឹងមកទៀតបាទព្រោះថាវាតាក់ទងគ្នាហើយបត់ហ្នឹងក៏គេធ្វើជាមួយគ្នាទៅព្រោះអ្នកដែលយកបាយបត់ហ្នឹងទៅបោះហ្នឹងក៏គេឲ្យបោះបន្តរហូតទៅដល់ខែកដឹកហ្នឹងដល់ថ្ងៃ15កើតខែកដឹកគឺត្រឡប់មកវិញដើម្បីជាប់នឹងបុណ្យបណ្ដែតប្រទីបអង្គុយចាំមើលព្រះច័ន្ទនោះព្រោះគេកំណត់ថាព្រះច័ន្ទហ្នឹងព្រះកៅនីគុំណូពោធិសត្វហ្នឹងទៅគួរទៅមិនដែលចូលទៅក្នុងព្រះច័ន្ទនឹងឯងបើអញ្ចឹងគេភ្ជាប់គ្នាមកកើតបានជាប្រពៃណីហ្នឹងតែមួយទៅបើតែវាមានរជ្ជកាលខុសគ្នាព្រះកៅនីគុំណូពោធិសត្វព្រះអង្គលោកទៅគួរនៅក្នុងរវាងសតវត្សទី5ឈៀងចូលទី6នៅខាងចុងសតវត្សនោះហើយអញ្ចឹងបើយើងគិតមើលទៅពិធីបុណ្យបោះបាយបិណ្ឌឬពន្ធធូបច្ច័យយ៉ាងហ្នឹងវាមានដល់ទៅ1500ជាងឆ្នាំហើយដល់ព្រះអង្គលោកសោយទីអង្គួតទៅយើងក៏ភ្ជាប់សាសនាដដែលហ្នឹងឬក៏ប្រពៃណីដដែលហ្នឹងមកក្នុងពិធីអង្គុយមើលព្រះអង្គដែលទៅរកព្រះខែហ្នឹងអញ្ចឹងហើយបានគេកំណត់ឲ្យយើងប្រណាំងទូកអីដើម្បីទទួលជ័យលាភីទៅបានឲ្យត្រីទីនៅក្នុងទឹកហ្នឹងជាប់គ្នានឹងបុណ្យសំពះព្រះខែអមបុកហ្នឹងផងទៅហើយយើងឃើញហើយអមបុកហ្នឹងមានន័យថាជាស្រូវថ្មីហើយគេសន្មតថាប្រែតហ្នឹងក៏ត្រូវបញ្ចប់នៅពេលហ្នឹងដែរទទួលទានបុកស្រូវថ្មីហ្នឹងហើយត្រូវនាំគ្នាទៅចាប់បដិសន្ធិជាមនុស្សបាទអញ្ចឹងគេឃើញយកបុកហ្នឹងទៅបាចពីចុងក្រោយហើយពេលហ្នឹងហើយដល់ត្រីទៅចុះដែរយើងមើលត្រីតែក្នុងថ្ងៃ15កើតខែក្តឹកហ្នឹងចូលមកដល់គឺចាប់ដើមចុះគ្រប់កន្លែងទាំងអស់ក្រៅពីគេបាចចំណីបាចអីហ្នឹងឲ្យទទួលទានហើយប្រាប់ទៅត្រូវចុះអញ្ចឹងតែមកចុះហ្នឹងរហូតដល់ថ្ងៃ3រោច4រោចអីចឹងទៅបានឈប់ដោយថាយើងរកតាមបាទភាសាបុរាណថាសម្មាជីវោទៅមានន័យថាឃើញទៅបងទៅអញ្ចឹងតែថ្ងៃ15កើតទូទាំងប្រទេសហ្មងកន្លែងណាក៏ចុះដែរប្រៃចុះបានហ្នឹងហើយថាខ្ញុំចង់ជម្រាបថាប្រពៃនេះហ្នឹងគេភ្ជាប់គ្នាវាមានពីការបកៅនីគុំណូពោធិសត្វមានប្រជជននៅឡើយយើងកំណត់យកតែត្រឹមថ្ងៃខែដាច់ក្រាកបត់អសោចបាទនៅក្នុងខែអសោចលុះដល់ការបកៅនីគុំណូពោធិសត្វព្រះអង្គលោកសគួតនៅថ្ងៃ15កើតតែស្គាល់តែអង្គុយមើលចាំតែអង្គចំពោះប៉ុន្តែតាមទីតាំងតាមទីពូថៃតាមទីអង្គុយមើលប្រចាំនៅពូរហូតមើលថ្ងៃពេញបោកមូលថ្ងៃរោចំនៅមូលថ្ងៃ2រោហ្នឹងក៏នៅមូលដែរលុះដល់ថ្ងៃ3រោបានរៀនស្ពាយបន្តិចទើបគេឆ្លងបន់នឹងទៅហើយចឹងពីដើមមើលអង្គតូចបាទបងប្អូនម្ដងអង្គតូចគេធ្វើកន្លែងអង្គុយមើលប្រចាំហ្នឹងគេធ្វើសងខាងកើតក៏គេធ្វើហើយខាងលិចក៏គេធ្វើដែរតែយើងមកលេងតូចគេឃើញថាយើងមកគ្រៀងអង្គុយនៅតាមកម្មស្ដារមាត់ប្រសិនហ្នឹងច្រើនណាស់មនុស្សរាប់តែអ្នកនៅតែអង្គុយមិនអស់ហ្នឹងគេអង្គុយដើម្បីអីទៅមានន័យថាគេអង្គុយមើលព្រះខែហ្នឹងណាហើយព្រះខែហ្នឹងហើយគេសន្មតថាបកៅនេះគុំណូពោធិសត្វព្រះអង្គសោយទីអង្គទៅព្រះអង្គលោកបានដែរទៅរកព្រះខែហ្នឹងហើយក៏បាត់នៅក្នុងព្រះខែហ្នឹងទៅដល់មានព្រះធម៌ថាពោធិនេះពោធិហ្នឹងមានដល់10ថ្ងៃយើងឃើញហើយដូចជាខ្ញុំអានមិញចឹងខ្ញុំអាននៅក្នុងគាថាមួយតែខ្ញុំបានសរសេរមិញហ្នឹងបាទនេះអានថាព្រះមូលពោធិឋានបាទមានន័យថាបកៅនេះគុំណូពោធិសត្វហ្នឹងព្រះអង្គលោកបានចូលទៅគង់នៅក្នុងព្រះច័ន្ទនៅក្នុងដើមពូដែលយើងមើលឃើញក្នុងព្រះច័ន្ទសពថ្ងៃនេះឯងបាទហើយអ្នកខ្លះទៀតហៅព្រះម៉ែពោធិឋានហើយចឹងនៅក្នុងប្រាសាទ
គ្រប់កន្លែងទាំងអស់គេមិនបាយឃើញមានចែកដីបកោនេះគុំនោពោធិ៍សាត់ទេព្រោះស្រុកខ្មែរយើងគេឃើញមានតែព្រះអង្គធំភ្នំគលេនមួយគត់តែគេអត់សាងជាប្រាសាទទេពីចែកដីទេមានន័យថាគេសាងជារូបធំហើយឃើញកូនចៅរបស់ព្រះអង្គហ្នឹងមកគ្នាអង្គុយមើលបានងើបបុកឡើងសំពះមើលទាំងអស់គ្នាហ្នឹងទៅហើយយើងឆ្ងល់ទេព្រះនៅខាងក្រោយខ្នងពលានទាំងអស់ហ្នឹងយើងដែរទៅមើលប្រាសាទនៅគូលែនយើងបានឃើញហើយអ្នកដែលអង្គុយហ្នឹងបែរខ្នងទៅរកព្រះហើយឆ្ងល់ទេអ្នកអស់នេះឆ្ងល់ទេនឹងហើយគឺអង្គុយមើលព្រះដែលចូលប្រចាំហ្នឹងណាហើយចឹងប្រពៃណីណាអាហ្នឹងបានជារបស់ខ្មែរយើងបាទចឹងយល់ហើយយើងចាំសួរទៀតទៅមកអារឿងធေါ်អាមនេះទេណារឿងវិញឆ្ងាយបាទខ្ញុំសូមតកល់ទៅឲ្យបានពិធីវិញបាទសូមជើញបាទប្រិយមិត្តអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ជាទីមេត្រីលោកអ្នកទើបតែបានតាមដានស្ដាប់នៅនេតិស្វែងយល់ពីភាសាបាលីខ្មែរក្រោមប្រធានបទពិធីបុណ្យអុំទូកសំពះព្រះខែដែលជាប្រពៃណីរបស់ខ្មែរបុរាណហើយឃើញថាដល់ទីចុងបញ្ចប់ហើយខ្ញុំបាទក៏សូមថ្លែងអំណរគុណទៅដល់ការតាមដានស្ដាប់និងយកចិត្តទុកដាក់របស់ប្រិយមិត្តហើយក៏សូមថ្លែងអំណរគុណផងដែរទៅដល់លោកចៅកៀងដែលជាវាគ្មិនប្រចាំសប្ដាហ៍របស់យើងក្នុងនេតិនេះបាទសូមអរគុណសូមជម្រាបលាលោកចៅកៀងបាទសូមអរគុណបាទខ្ញុំក៏មានបរិតិរីករាយណាស់ចំពោះនឹងខាងវិទ្យុខ្មែរប៉ុស្តិ៍ដែលបានសម្ភាសខ្ញុំដើម្បីបកស្រាយអំពីរឿងព្រះធម៌ប្រកោនិគមនោក៏ដូចជាភាសាបាលីខ្មែរហើយខ្ញុំគិតថាភាសាបាលីនេះវាមានជំរឿជ្រៅណាស់ហើយបើសិនជាបងប្អូនខ្មែរមានចម្ងល់ឬមួយយ៉ាងណានោះបងប្អូនអាចអញ្ជើញមកសួរខ្ញុំផ្ទាល់ក៏បានឬមួយអញ្ជើញសួរខាងខ្មែរប៉ុស្តិ៍បាទខ្ញុំនឹងមានឱកាសមកតែម្ដងដើម្បីបកស្រាយជូនហើយក៏សូមអរគុណហើយសូមជម្រាបលាបាទ